ំខ្លាំងពូកែប្រដាល់គុណខ្មែរមរតកដូនតាផុសតាំងប្រជាចំឡាក់សិលាគេគប់អស់ចាប្រសាទលបាញ់លបីរូបចំឡាក់ក្បាច់គុណគង្គងអមមមួនអកវត្តបាពួនបនទីស្រីប្រសាទព្រះគូចំឡាក់ប្របីក្បាច់គុណខ្មែរលបីវប្បធម៌ខេមរាគាត់កាត់ត្រឡាចអំណាចហនុមានក្បាច់គាត់កាប់ចានបាដាល់ពូជ្រែកចតុលរាមាណីពួនអង្គឯកហនុមានជ្រែកហែកពូដោតភ្នំបងក្រាបក្បាច់ពុះបបតាដល់ព្រៃពួងនេះពួនក្បាច់អស់ចាកកលរុកខារុំជួយដល់មេឃនេះវត្តតន្ទុយកែកបោះចង្គង់ហោះគ្រប់ស្នៀតទាំងអស់ខ្លាំងគ្រប់មុំខ្លាំងដូចហនុមានអ្នកទម្លុះក្នុងជាជ័យមួយជុំគុណខ្មែរអស់ចាបងក្រាបក្បាច់ពុះបបតាដំរីបួងនេះពួនក្បាច់អស់ចាកាត់